ព្រមព្រៀងគ្រប់ទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពសូមគួរទេវតាព្រះសម្មាសម្ពុទ្ធអោយបានលុះលឿនដល់ជ័យនគរស្រីសួស្តីលើកខ្ញុំព្រះអង្គសូមត្រោកក្រោមលោកព្រះបាទរមៃនៃព្រះលោកដៃជាអ្នកជឿជាក់ស្មោះស្ម័គ្រតាម